់នៅមានឈ្មោះជាភាសាឡាតាំងថា Egol Mamelos នៅប្រទេសឥណ្ឌាគេច្រើនហៅឈ្មោះតាមពាក្យសំស្ក្រឹតថា Bilwa ឥណ្ឌាគោរពរុក្ខជាតិនេះណាត្បិតគេយល់ថាជាដើមឈើនៃព្រះអេសូអ្នកខ្លះរហូតដល់អះអាងថាព្រះអេសូគង់នៅគល់ឬឫសដើមនេះទៀតផងដូច្នេះហើយគេតែងតែឃើញមានដើមព្នៅនៅតាមពោជនីយដ្ឋានព្រះអេសូមាននៅតាមប្រាសាទបុរាណជាដើមនៅពេលធ្វើកិច្ចគេយកស្លឹកព្នៅមករាយលើប្រតិមាទេពនេះឬលើលិង្គដែលជានិមិត្តរូបបើយើងពិនិត្យស្លឹកព្នៅឲ្យមែនទែនពេលដែលទើបនឹងលាស់នោះយើងនឹងឃើញថាមានមួយសัญลักษณ์ធំដែលឈរហើយតែងតែមានសัญลักษณ์ពីរទៀតតូចជាងនោះនៅផ្ដេកសងខាងដែលតោងមួយបែកជា3សัญลักษณ์នេះឯងហើយដែលធ្វើឲ្យគេប្រៀបធៀបនឹងព្រះនេត្រព្រះអេសូដែលតែងតែមាន3គឺផ្ដេក2និងបញ្ឈរកណ្ដាលថ្ងាស់មួយមានចំណុចមួយចំនួនទៀតដែលត្រូវសង្កេតគឺថាព្នៅប្រហែលជាមានប្រភេទខុសៗគ្នាទៅទៀតតែពុំទាន់មានការសិក្សាពីរុក្ខជាតិវិទូនៅឡើយបើពោលពីប្រទេសកម្ពុជាយើងស្មានដូច្នេះបានដោយឃើញថាជួនកាលសัญลักษณ์មានរាងខុសគ្នាបន្តិចបន្តួចពីមួយដើមទៅមួយដើមទោះបីជាគេយកសាច់ភ្នៅទៅច្របាច់លាយហើយកូរក្នុងទឹកឬជាមួយទឹកដោះគោក៏គេចាត់ទុកភេសជ្ជៈនេះថាជាឱសថបិទភ្នៅប្រើជាថ្នាំនៅក្នុងក្បួនពេទ្យបុរាណនៃគម្ពីរអាយុវេទសំណួរសួរថាតើហេតុអ្វីបានជាគេគោរពភ្នៅដល់ម្លេះនៅឥណ្ឌាសំណួរនេះមិនអាចឆ្លើយបានងាយឡើយគ្រាន់តែយើងសង្កេតថាភ្នៅលំបាកនឹងដាំជាពន់ពេកបើបានដោះហើយក៏មិនងាយនឹងលូតលាស់គឺរាប់ឆ្នាំនៅត្រឹងមិនទាន់បានកម្ពស់កន្លះម៉ែត្រផងដូច្នេះហើយដើមណាធំដែលឃើញកម្ពស់ច្រើនម៉ែត្រផ្លែប្រងព្រាតនោះគឺមិនមែនខ្ចីវ័យប៉ុន្មានទេតើនេះជាមូលហេតុមួយឬយ៉ាងណាក៏មិនហ៊ានថាដែរចំពោះប្រទេសកម្ពុជាយើងគួរពិនិត្យស្ថានភាពបច្ចុប្បន្នសិនភ្នៅសប្ដថ្ងៃកាន់តែហោចទៅហោចទៅពុំសូវបានប្រទះដែលគួរឲ្យចាប់អារម្មណ៍នោះគឺមានប្រការ2-3ដូចតទៅនេះទី1គេយកផ្លែមកទទួលទានជាធម្មតាមែនតែគេក៏ប្រើជាថ្នាំដែរកាលណាមានរាកមូលជាដើមជាពិសេសបើបានប្រភេទភ្នៅដែលហៅថាព្រះភ្នៅផងនោះសូមជ្រាបថានៅទសវត្សឆ្នាំ1960មានឱសថការីទំនើបខ្មែរម្នាក់បង្កើតថ្នាំរាកមូលនេះដោយប្រើព្រះភ្នៅជាមូលដ្ឋានសំហើយឲ្យឈ្មោះជាភាសាបារាំងថា mixture ខ្មែរក្រៅពីការប្រើភ្នៅជាឱសថក្នុងលក្ខណៈវិទ្យាសាស្ត្រមានអ្នកខ្លះជឿថាគេអាចយកផ្លែភ្នៅទៅផ្សំជាមួយនឹងទឹកខ្មុំខែចែតធ្វើថ្នាំឲ្យមនុស្សចាស់មានកម្លាំងកំហែងដូចយុវជននៅក្មេងឡើងវិញចំពោះវិធីផ្សំថ្នាំនោះគឺវាសំញាំខ្លាំងណាស់ទី2នៅតំបន់ខ្លះគេជ្រើសរើសយកផ្លែមែកភ្នៅតែប៉ុណ្ណោះដើម្បីយកមកជាប់យន្តទៅមេដំបូលផ្ទះទី3ស្លឹកភ្នៅសប្ដថ្ងៃនៅតែប្រើក្នុងទំនៀមខ្សាត់នៅក្នុងព្រះបរមរាជវាំងភ្នំពេញក៏មានដើមភ្នៅដែរត្បិតនៅក្នុងកិច្ចពិធីខ្លះបាគូដែលជាពូជពងព្រាមត្រូវយកស្លឹកភ្នៅមកថ្វាយព្រះករុណាជាម្ចាស់សៀតនិងព្រះការទី4ប្រសិនបើយើងស្រាវជ្រាវនៅតាមវត្តអារាមដែលមានចំណាស់ហើយដែលមិនសូវរងការខូចខាតដោយការកែប្រែច្រើនប្រហែលជាយើងអាចនឹងឃើញថាមានមួយចំនួនមានដើមភ្នៅដែលព្រះសង្ឃឬចាស់ចាស់មានទំនៀមដាំនិងថែទាំតតគ្នាមកតាមទំនៀមបុរាណប្រាសាទបុរាណនីមួយៗកាលសង់ឡើងតែងមានបញ្ចុះវត្ថុផ្សេងៗទៅតាមក្បួននិងតាមជំនឿវត្ថុនោះអាចជាត្បូងជាលោហៈមានតម្លៃជាពិសេសគឺមាសឬអាចជាអ្វីផ្សេងទៀតដែលខូចខាតបាត់បង់ដោយសារធម្មជាតិឬដោយចោរកោះកាយយកទីដែលបញ្ចុះជួននៅផ្នែកខាងលើនៃកំចណ្ដាលជួននៅក្រោមប្រតិមាតម្កល់នៅកណ្ដាលព្រះកុដនោះជួនកាលនៅផ្នែកណាមួយនៃជាន់បញ្ឆោតខាងលើហើយជាញឹកញាប់ផងដែរដែកដែលគេបញ្ចុះនោះគឺមានសន្តានលក្ខណៈដូចជាស្លឹកឈើហើយវាក៏ប្រហាក់ប្រហែលនឹងស្លឹកភ្នៅនេះដែរ